អញ្ជើញអង្គជោះអង្គជំរាបព្រះប្រកាសបន្តតែចំណើរការនីតិវិធីសមរការហើយជាបន្តទៅនេះអង្គជំរាបព្រះប្រកាសនៅស្ដីចម្រាច់ក្រោយពីបានស្ដាប់ភាគីអំពីការសួរសំណួរដែលបានលើកឡើងទាក់ទងទៅនឹងថាតើមេធាវី តំណាងដើមម្ដងរដ្ឋនីគួរត្រូវបានអនុញ្ញាតឲ្យសួរសំណួរដល់ជនជាប់ចោតនិងសាក់សីដែលត្រូវបានកោះហៅមកផ្ដល់សក្តិកម្មផ្នែកមួយនៃសំណាកាដែលមានកម្មវត្ថុការសួរសំណួរដល់សាក់សីនិងអ្នកជំនាញលើបញ្ហាទាក់ទងនឹងអត្តចរិតរបស់ជនជាប់ចោតដែលរីទេតាមមតិភាគច្រើនរបស់អង្គជំរះនិងមតិជំទាស់របស់ចក្រមឡាវើញអង្គជំនុំជំរះសម្រេចដូចខាងក្រោមនេះ ដែលម្ដងរដ្ឋបាលនេះមិនត្រូវបានអនុញ្ញាតឲ្យសួរជនជាប់ចោតពាក់ព័ន្ធទៅនឹងអត្តចរិតនិងសាក្សីដែលមានរហស្សនាមនិងឈ្មោះ KW34 និង François Seronie Gilbeau D1 D2 D3 D4 D5 D6 Christopher Lapel D8 និង D14 សេចក្តីសម្រេចជាលិលាអសរដែលមានសំអាងហេតុនៃការឯកភាពភាគច្រើននិងការជំទាស់មួយផ្នែកនោះនឹងចេញក្នុងពេលវេលាមួយសមស្របការបែងចែកពេលវេលាសម្រាប់ព្រះរាជាញានិងមេធាវីការពារសួរសំណួររបស់ជនជាប់ចោតអំពីអត្តចរិតរបស់គាត់គឺ 1 ម៉ោងនិង 15 នាទីសម្រាប់ភាគីនីមួយៗភាគីនឹងត្រូវបានជូនដំណឹងអំពីពេលវេលាសម្រាប់សួរសាក់សីម្នាក់ៗនិងអ្នកជំនាញជាក់លាក់នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយ ជាកិច្ចបន្តអង្គជំរះដំណើរការ ស្ដាប់អ្នកសួរចំពោះជនជាប់ចោតអំពីអតិចរិតអនុរិយមន្ត្រីឃុំឃាំងនាំជនជាប់ចោតមកកាន់ឈើរឿងពងកញ្ចក់សេះដែលត្រៀមទុកសម្រាប់ជនជាប់ចោតនៅចំពោះមុខអង្គជំនុំជម្រះ Merci, Monsieur le Président. À ce stade, la Défense souhaiterait demander à la Chambre que puisse être donnée lecture des paragraphes de l'ordonnance de renvoi relatif à ce qui est intitulé renseignement de personnalité, c'est-à-dire les paragraphes 162 jusqu'à la fin de l'ordonnance. Je rappelle qu'au début de notre procès, lorsque le greffier avait lu l'ordonnance de renvoi, la défense avait demandé à ce que soient lus également les paragraphes sur la personnalité et la chambre a répondu qu'ils seraient lus quand on aborderait la personnalité. Donc la défense souhaiterait qu'au moment où on aborde la personnalité, on puisse lire ces paragraphes. Merci, M. le Président. នៅពេលនេះនៅពេលដែលយើងដេញដោទៅលើបញ្ហាអន្តរជាតិវាជាពេលសមស្របដែលយើងគួរតែអានកថាខណ្ឌទាំងអស់នោះសូមអរគុណ
Ông chim đây. Tụi tôi nơi sông nào đó bà. Mẹ tôi bị cặp biệt khách đấy. Làm chí sai cầu vật thí an nơi này mùi này để cả đầm nọ sài đó bà. Chắc rằng sự phân kết chạp bì cả thạc khăn mở rồi học sập bí là hốt đo cả thạc khăn mở rồi chất sập. Này tị bấy bò ra miên ông bì bọc lật lạc nạ. Cò, cục ma rập hiếp nâng vây bênh chùm tùng. Cả thạc khăn mở rồi học sập bì. Đôi cát nơi ngay tiếp đọc rằm phí, khai với chị cá, chân năng mươi quan rằm buôn rồi xa sập phí. Nơi phung bơ với, không phim bán, sọc sông khai cầm phung thông. Ở bốc rập bọc gót, sạp khăn nông chân năng mươi quan rằm buôn rồi cao sấp, nâng mặt đai rập bọc gót nơi rùa. Chàng phí nẹ, cư chia cả sĩ co gây cỏ, nâng miên đam cầm nát chia chân chết chân. Nơi khăn nông bình chi át ra nội cầu thán, đôi miên chung mô tha căng chiều. Nơi bê đại cột ảy dụng bàn bí rực bày khái, đại chưa tam xâm đầy rực bọc cừu hào rá, chứ mua rực bọc cột trực bàn phá đô tới chia dâm kia huỳnh. Còn tác đại hai tháng, cột mình cho chất chứ mua ní, nơi ảy dụng đọc rằm chân ám, cột bàn xa xâm trời ở bục rực bọc cột, ảy phá đô chứ mua chia thầm mây. Hai cột, cột bàn truyệt ảo cá nú, phá đô thường ngày khai chân ám cầm nát rực bọc cột, ảy ảy dụng tạch chiêng môn, đảm bây ai cho chúng mô cho riêng bàn. Đôi chân này, át tạ sinh nhán thông mây rộng bọc gót cứ căng cạch yếu, cát nơi thang ngay tị đập rám, khai công phẹ, chân năm mùi quan rộng buồn rồi xa sập rám. Nơi khăn nông rộng bọc Campuchia bởi chia thập tái, gót pra pra chúng mô đôi chia chúng mô đai gót pra chia nhận nhọc chuyện kỳ. Tôi tư vĩnh, gót ai kê hai gót hà hòn phần vĩnh, khăn nông rây dạng, cả đại cốt đua nơi khăn ông bật tế chấn vì trong chân năm mươi phòng phạm buồn rồi bạch sập phạm mối đọc hai cạc đá chân năm mươi phòng phạm buồn rồi bạch sập phạm buồn. Cả thác khăn mở rồi học sập bầy đôi cư chia con cho bóng nâng chia con pro tôl khăn ông chân náu bóng phạm phạm nẹ cốt miên tùm nẹ tùm nông là ó chia mũi ở bụng ở đây rồi bỏ cốt nâng chia mũi bóng phạm srei srei rồi bỏ cốt. Cót prap thá, cót ụ xa chư nà, ca cót nơi bị tội. Vìa chia chừng ngứ, đai cót hào thà. Chùm ngứ bóng co láng đòi phiếp gây cỏ, nâng chi vất nơi chôn rợt bọt. Cót cho riêng dứt cao ai dụng cầm nọt, cư nơi ai dụng prap buôn chân nằm. Đòi xa cót chia sờ lọ, bô bênh tật đòi ca cót cái, nâng xích đầy cơ rốt sờ lánh đòi chia chơi. Trong buôn lục cú, nẹ cú, cốt bàn bàn chọc ca sắc xa rồi bỏ cốt, chia bàn to nơi ảnh lục vi xìa lại cầm phùng thống, nơi vi xìa lại xìm riếp, nâng bàn tọa mộc, nơi vi xìa lại xì sổ vặt trong nồng bình, đại chia con lấy đại cốt tựa tụ bàn xa nhạc bạc, mà xung sắc xa tụ tự dạ phúng, nồng chân năng mươi quan bạc buồn rồi học sợ buồn. Thỏ, ca bài bồ giá thàn thiệp tỏ khá luôn, vì chia chia vẹn nâng mình dấu bài. Cả thác khăn mở rồi học sập buồn. Nơi khăn ông chân năng mùi bóng bạm buồn rồi học sập rám. Đôi trợ bàn tăng tăng chia cổ bằng riêng. Phần này cần đặt vị trí, nơi ảnh lục vị trí lại xôn. Côn sơ rợ bọc gót, bó nế ông bí gót thà. Chia một lúc xe mọc tróng. Tỏ xú, nâng chân nơi chì cá, tăng tay chuối đòn nẹ ti tòa cỏ. Bọn tay, vì chia chư vẹn ní. Mình bán bán to dù bán màn tê, bố nơi bê nụ, đôi chập đám khai tới chia chôn bạc địa vọt, hai đài ní, cứ chia ca nghi muối, đài cốt trực bán bán to, bòm pinh, nông rồi dạ, bê chiêng mập hay chân nằm. Tăng tay bị ảy dụng đập rạm chân nằm một, cốt chập đám miên châm nạp á rõm, châm bố ca to su phân nạy nơi dô bái, đòi xa cốt miên ca á on chất, trong phút ca bỏ mát lơ thàn phiếp gây cỏ rộng bọc cửa xa gọn. Chia bị xế. Đòi xa ca bỏ trông mục. Tân nâng ca tia xâm nón ất xa rạng xa rán.
pi sâm nặng pu rồi bọc con đai chiên nẹt rọc xì chong cà phra nong atra mùi phù đôi khi nhiên đi đái con ai nâng từ tu ất thịt bồ nơi vô bái pi sâm nặng cừu cừu chi tràn rồi bọc con đại bán bò đi ha ông pi ông pơ bọc rồi lưới nâng phiếp ạ chết thịt thoa nâng nông sông cùng hai chia pi xe tam rồi dạ cừu bằng riêng rồi bọc con mà nẹ chúa cái cầm hút đại cõi một con trợ bàn kê xâm lập nơi một tí so một phầy mùi cả tha khăn mà rồi học sắp phạm chi vất cửa xa nâng chi vất sài hà rồi bọt đôi pro prất tư pro cọp đào thê đập hiếp thòm đà lực lên tài ca khọt chất sài hà ca nâu dục vợ vầy đại cốt bàn chất túc chi rương xong khăn xâm rạp còn đôi nị tiến tai ông pi nia ri mà nẹ con nọ nực nông chi vật bọc gọn cứ bà bôn được bọc gọn chmô châm sụp hóa hà rống đai chia chiến cắt đê xâm liệp bằng vẻ gót ban phần dồn thá đòi xa tay miên ca ăn nhát pi xôn xến tớp gót à chơ rơ dọc bà bôn được bọc gọn đai gót ban sọ nực nông chân năm mùi bọn bạm buồn rồi chất sập buồn đôi ban riệp ca chi mùi niếng nơi nông chân nam mùi phòm bạm bùa rơi chất sắp rằm mùi cứ nơi bê đại cốt nơi chia bà thiên môn tí so mà phầy mùi cốt miên côn trong nguồn buồn nẹ côn srei tí mùi cát nơi thang ngay tí mà phầy bạm phí khai mê xa chân nam mùi phòm bạm bùa rơi chất sắp rằm phí côn bà tí phí cát nơi thang ngay tí đọc buồn khai thân nú chân nam mùi phòm bạm bùa rơi chất sắp rằm bầy con srei ti 3 cát nơi ngày ti 30 khai mithuna ឆ្នាំ 1981 និង con pro ti 4 cát nơi ngày ti 28 khai tukla ឆ្នាំ 1985 katha khan 166 បន្ទាប់ ពី មាន ការ ដួល រលំ នៅ ក្នុង ឆ្នាំ 1979 ដូច បន្ត រស់ នៅ nâng thơ ca chìa mùi khmai cỏ hóm ở rồi dạ bê chiếng đọc chạm cót bán bằng chạm thả cót thọc miên bóng nóng chạm chanh pi cho nà nị đái vần tay cót thật nực nông than phiệp mùi đai mần ai thơ tự bàn lòi đòi xa tay tăng pi bê tăng pi một đo xâm lốt nực ngay ti xam sấp khai thân nú chạm mùi bóng bạm buồn rồi chất sấp bạm buồn cót hạt đôi chía trở bàn kê chặt tốc đôi chía nẹ tốt nây rộ bọp ảnh chẳng. Nơi tì nụ, cót miên mộng nghe sông khán chia cựu bằng riêng. Nơi khai tốc lá, chân năng mùi bọn bạm buồn rồi bạch sập bạm mối. Bỏ thiên rộ bọc cót chung mùa xôn xến. Bỏ thiên môn tì có đọc bạm bấy, chia còn lại đại đội thơ cá. Bàn bằng chun cót ao tư bỏ tê chấn. Đảm bấy bằng riêng phía xa khmai đo nị sạch chân. Cót ruông nâu tì, ruông nâu nâng thơ ca kram bằng chi rộ bọc bọc bôn xôn xến, chmô dôn giát, nực nông bọc tê nú, ở dạ bê lpì chân nàm. Nực nông chân nàm mùi bọn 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 rối cao sập bí, nực bê đài bọc bọt, chặt tăng ai cót tổ tuốt bằng tục, phânay xê thị cách, nâu phùm quám, sọc thamò bụa, hết bằng tiên mình cháy đôi chạp đám bắt bóng tùm nẹ tùm nông chìa mối thân nạ lơ rộ bỏ gọt gọt bàn phần dô thà các bạch bạc khní chết tài rích thông láng tì hiên khmai cỏ hóm chạp đám bạch nhạy khní bằng tạch mà đón bằng tạch mà đón nông khăn nạ bế ta sông kriếm chết tài bằng tỏ gọt bàn bỏ gọp ca nghĩa chìa cựu bằng rín rùm xong chìa mùi nâng ca rộng xì lụa ổng có nâng chân châm chụp. Nơi ngay tiết đọc mùi, khai với chìa ca, chân mùi bòm bạm buôn rồi ca sập bạm, nơi phùm quóm, gót tổ tù rộng cửa nơi ổng bơ plon khăn nông tẻ. Đó à cầm băng mùi, đại khăn nông bê núc, bỏ bôn rộng bọc gót, trâu bán cháo chạc mùi cầm bật, chom đàm trúng, bọn đàn ở xe lạp. Tai cọt vĩnh, ron tai miên rộ buộc bằng tạch bằng tuổi bằng nọ. Trong buộc bật cả này, đôi cách hà,
Vía cư chia ca bòn bòn thơ khía tư cám cất tục chìa mùn đài riêp chom láng đòi bòl bột. Bòn tốt bì ca slap rộ bọc bò bôn rộ bọc gót. Đội ban chập đám cho ruộng nông cá chuộp chôm rộ bọc bè vị hía sắp sai sasana cử nơi khát bạc đọng bòn. Gót đô mọc cánh sasana cử nơi nông chân hai gót có ban nôm con bọc sợi rộ bọc gót cho nông sasana đi phong đài. Cái mộc gót ban trò lọc mộc ruộng nơi xâm lột vinh. Đòi xa miên ca chập đàm làng vĩnh, nây ca bò dụt khỉa, rô viên khmai cỏ hóm, chìa muôi nâng cầm lắng kháng rò tha thị bá, kê ban chùm liếc bò chìa chốn, chanh bì khnông khôn núc, hai gót, cậu ban chlong tờ ruốt nơi khnông bò tê thái, chìa muôi nâng bò chìa chốn tiàng ọ nụ đài. Nơi khai cạc đá, chnam mùi bòm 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 đại miên chú mô thả, cả nạc ca mát thị ca Amerik tổ tuộc bằng tục chôn phía khuôn. Nâng ban bằng to ca nghiên ní, rô hốt đo krom nẹ xa bò rà miên, skol a tạ sinh nhà đọc bọc gót, nâng nông khai ưu dụp hía chân nam mùi bòm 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 rồi ca sập bòm bốn, đại nông oi miên ca chạp khuôn gót nia bòm màn thang ngay cài mộ. Cờ, ca tổ tuộc skol ca tổ tuộc khó trời, đặt hai khăn mở rồi học sập bòm bì. Đội tổ tu score trên lịch chiến lịch nơi ca tổ tu kho trời độ bọc gót nông thành nặng chi protein mần ti so một phầy muối trong puo u cất cám đại cát miền lạng gót ban bình yol thả kê ban nom gót ao địa dì bọ sải âm pi panh hà ní nơi nông chăn mùi pom phạm bùa rồi ca sập buồn tài riệp rộp âm pi ca bất tiếng lái đại tẹt tướng tân nâng mần ti so một phầy muối. Bọn tốt bị gót bàn đăng thá, bòl bớt, bạc đệ sát ạ à thể hiệp nây xo một phầy muối. Hai thá, xo một phầy muối, cứ chia ca bỏ đất rồi bỏ dùn. Đội mình trăm tay bằng hàng chia bỏ chấm, nơi vi bạc đệ xa rây rồi bỏ luôn. Trong bước chân rộng cổ, nâng cọng cổ xa rồi bỏ bộ kê bọn nọ tế. Gót thêm tiền bán thua đời chân này, trong bước bọc lực mình tí xo một phầy muối. Đại thlop nơi cao bằng cốc rồi bỏ khuôn phong đài. Cốt bằng chuyện thá, khuyên bọc lực rồi bỏ cốt nà mà nẹ. Đại ban bằng pinh ca nghĩa đòi xe mạng chất. Rước miên mô tà nạp hiệp trong bộ hỏi, đại bộ kê ban thơ nụ tề. Tại tôi tờ vĩnh, bộ kê miên ca phay khlai chia bỏ chám, trong bộ ả dụ chi vật rồi bỏ bộ kê. Hỏi mà nẹ, khuyên chùm rơ hỏi, grau bì ả nà vọt bật bình chia nụ lời. Tha khăn mở rồi học sắp rạm bầy. Chiêng ni tờ tiết. Đội bàn cho ruộng xạ cá đòi xe mạng chất nông đồng nà cá này cách sợp xuống đại ban thơ cá an thả. Cót miên bòm nóng đám bay nâng thơ ai nẹ cao bằng cọp rồi bọc cót miên cá bẹ bón rư tùm lẹ ca tổ tu khó trời tiếng ó tờ ai thân nạ lơ tại ảnh ánh đám bay nâng ai khuôn cót rui khuôn nụ tỉ. Nơi bê đại miên ca lực lãng, ông bí phiếp mần sọp khỉa, nơi sạc khay cam mùi chầm nuốn, đại cốt bàn thơ, nơi chầm bùa mục sở hạ chạy cọng sớp ông kết, cốt bàn bọ sài thả. Phiếp mần sọp khỉa ní, cứ bàn đá mộc bí à rõm, nơi ca phay khách, nâng ca khmạc yến, nơi bê đại nực khơi đó, rò vót đầy ưu cất cám, đó chư chạp bòng phật. Tha khăn mở rồi học sắp rạm buồn. Cốt bàn ác án đọc bàn tục thả. Ca cho ruộng tiền sông rồi bọc nhóm. Ở nông môn nô công vị chia rồi bọc bạc công mê ni Campuchia. Cứ bố chia chi vật đàm bay bà chia chôn rồi bọc nhóm. Cứ mân mến đàm bay bà bật bọc ủ cực nụ tề. Nâng bàn bàn to thả. Nhóm trực bàn bằng khóm ai cực cường. Mô đọc bay chạp bì chân nam mùi bọn rạm buồn rồi chất sắp mùi mốc. Nhóm bàn khai từ chia. Tu ăn để bắt ục rớt, nâng co chia châm nạp mắng, nây rộp bọc nút hòn đài. Đội nị dây thá, quát bàn đăng ông phí chạy rớt ục rớt nây rộp bọc khmai cỏ hóm, bằng tách mặt đón, bằng tách mặt đón. Cứ chạp đám nơi phê đài quát, khơi ca châm liếc rồi chia chốn. Ca lục bọc bắt, ca mặt sách ai kia chốn.
nâng ca xâm lạp mân đúc nông trông trì thông. Gót bàn bàn thèm thả, nâng bê đài miên ca chạp mân đúc chia chốt. Trời bàn ạn vọt kraom ca prok ca rộ bọ coi thuốn. Gót bàn dô thả, mân đúc đài bàm ra bà chia chốn. Ai trời bàn chạp khuôn, nông niêm chia chốn bọt bạ. Đội bàn bàn thèm thả, gót chạp đàm, miên à róm, bùi bà róm, nâng phay khlai. Trong buộc ảnh dụ chi vật rồi bỏ gót, nơi bê đài nôn chía, bánh chía, oi chạp luôn bằng ngạch dũ, hàng hóng, nâng xô chía. Hai đài bàn tọp mộc, miên ca chạp luôn thân nạn lơ mùi chầm nôn, tiết đôi chía vòn vệt. Đội ban a an thá, bàn tọp bì ca chạp luôn nẹ chẳng nốt. Gót chạp đàm phây xlon xláo, thơ vầy lên cát, hai xô luôn anh thả. Tao bê ná đo vên khả nhóm. Gót ác áng tiết thả. Gói bí bật tích ca nô. Gót căn tay mần ách miền lạc tiếp. Bóng bênh ca nghiệt bọc gót. Hai gót bàn tê ca nghĩa. Xua châm lai chàng ọ. Ao tự hớ. Đại gót nơi ông quý tài nơi khả nông bần tục. Châm lạc tài bần nọ. Gót bàn bần chạc thả. Nơi chông bần chọc. Gót khlạch rô hốt đo cất tài bị đê. Tiàng dục tiàng thang ngày. Tha khăn mở rồi chật sập. Cốt cọc bán bình dấu tiệt thả. Tiếng khăn ông lòng bếl nây rộ bọc khmai cỏ hóm. Nâng cao ca đua rô lúng nây rộ bọc ní. Tu bây chì cốt lọc bán phía dìm chì tràn lực tràn xa cọt đáo. Có cốt mần đại bán tờ tua chục chí. Khăn ông ca chạm chánh bì mốc đầm nành rộ bọc cọt tì. Rốt thả. Cốt thật nực rao ca khlo mơ chìa bà chám. Nâng đòi xa thả. Rất kịch luôn, miên nây xa mà xa lập xâm rạp nhóm nâng cửa xa nhóm. Chúng tập cháu, cho lúc này dì, Pháp Đạo ông Sạm Nạc Cá, ông Pi Chi Vẹn Phật Vọt, Pháp Đạo Lúc, ចាប់ពីពេលដែលលោកបានដឹងក្តីរហូតពេលដែលលោកត្រូវបានចាប់ខ្លួនបញ្ជូនជាបន្តបន្តរហូតមកដល់ឃុំឃាំងនៅមន្ទីរឃុំឃាំងនៃអង្គជំរះវិធម្មញ្ញក្នុងតុលាការកម្ពុជានៅក្នុងការរៀបរាប់នេះលោកអាចរៀបរាប់អំពីស្ថានភាពបុគ្គលភាពរបស់លោកស្ថានភាពគ្រួសារអប់រំវិជ្ជាជីវៈនយោបាយសាសនាទំនាក់ទំនងសង្គមក៏ដូចជាមជ្ឈដ្ឋានយានីដែលលោកបាន ធ្លាប់បានប្រត្រ័យតេតតងឬអ្វីផ្សេងទៀតដែលលោកយល់ឃើញថាចាំបាច់ក្នុងការបង្ហាញដល់អង្គសម្ណការហើយខ្ញុំធំជម្រាបផងដែរថាកន្លងមកក៏មានការសាក់សួរឬក៏លោកខ្លួនឯងបានថ្លែងខ្លះរៀបរាប់ខ្លះហើយនៅក្នុងអំឡុងពេលនៃដំណើរការសម្ណការដ៏យូរខែមកហើយនេះប៉ុន្តែនោះគឺជា ការប្រព្រឹត្តទៅជារឿងធម្មតានៅក្នុងដំណើរការប៉ុន្តែថ្ងៃនេះពេលនេះគឺជាការចាប់ផ្ដើមនៅក្នុងនីតិវិធីមួយជាក់លាក់ដែលពាក់ព័ន្ធទៅនឹងការទទួលបាននៅព័ត៌មានស្ដីពីអត្តចរិតរបស់លោកដើម្បីជាមានមូលដ្ឋាននៅក្នុងការយកទៅត្រិះរិះពិចារណានៅក្នុងអំឡុងពេលនៃការដំណើរការពិភាក្សាសម្រាប់សក្តិរបស់អង្គជំរះអញ្ចឹងហើយគឺ អង្គជំរះអនុញ្ញាតនឹងឲ្យលោកនិយាយរៀបរាប់ប្រាប់អង្គសម្ដេចអំពីបញ្ហាដែលយើងបានប្រាប់អំបញ្ញមិញនេះសូមគោរពលោកប្រធានមុននឹងខ្ញុំរៀបរាប់អំពីប្រវត្តិរូបខ្ញុំសូមអនុញ្ញាតកែអត្ថបទនេះ២ម៉ាត់ ទី1ខ្ញុំបាប់ទៅស្រុកចិនខ្ញុំត្រឡប់មកវិញនៅឆ្នាំ1988ខែកក្កដា1988ដល់90 88មិនមែន80ទេគឺនៅទំព័រ EN 208 208ក្នុងកថាខណ្ឌមរហុសុភីខាងចុងកថាខណ្ឌមរហុសុភី 100
1965ในក្នុងតំបន់អឺអេអិន 205 206ដោយបានរៀបការជាមួយនាងនៅក្នុងឆ្នាំ 1976សម្រាប់ថ្ងៃ 20កក្កដា 1976ខ្ញុំសូមកែតម្រូវប៉ុណ្ណេះ តោះទៅទៀតខ្ញុំសូមរៀបអំពីប្រវត្តិរូបរបស់ខ្ញុំតាំងពីពេលកើតមកខ្ញុំចាប់កំណើតនៅភូមិពវើយខ្ញុំអនុញ្ញាតឲ្យលោកអង្គុយបានព្រោះអាចនិយាយវែងអនុញ្ញាតឲ្យអង្គុយបានខ្ញុំអនុញ្ញាតឲ្យលោកអង្គុយនិយាយបានព្រោះការនិយាយវែងគេលោកវាមានបញ្ហាអញ្ជើញ ខ្ញុំ 2-3 ម៉ាត់ សិន ខ្ញុំ កើត នៅ ភូមិ 1 ឈ្មោះ ភូមិ ពើវើយ ភូមិ ពើវើយ នេះ ជា ភូមិ ព្រីរនាម 6 ខែ ទឹក 6 ខែ គោក នៅ តាម ដង ស្ទឹង ស្ទោង ចម្ងាយ ប្រហែល ជា 5-6 គីឡូម៉ែត្រ ពី មាត់ ទន្លេ ឆ្មារ ភូមិ នេះ មាន វត្ត 1 វិហារ សង់ លើ កោះ ឬក៏ ហៅ ថា ទួល 1 ឪពុក ជីតា ខ្ញុំ ខាង ម្ដាយ ហើយ នឹង ព្រះ គ្រូ ចៅ អធិការ វត្ត ពើវើយ រាប់ អាន គ្នា ណា ព្រនាម សៅ កែវ ខ្ញុំ ព្រះ គ្រូ ចៅ អធិការ អង្គ នេះ ចាត់ ទុក ជា សិស្ស សម្រាប់ លោក ជា គ្រូ កំណើត របស់ ខ្ញុំ នេះ ខ្ញុំ សូម និយាយ បញ្ជាក់ ប៉ុណ្ណេះ កើត ឡើង បាន 5 ឆ្នាំ ឪពុក ម្ដាយ ខ្ញុំ ក៏ ត្រូវ ចេញ ពី ភូមិ ពើវើយ ដែល ជា ភូមិ កំណើត របស់ ម្ដាយ ខ្ញុំ មក នៅ ភូមិ ជីយោក ឃុំ កំពង់ ចិន ស្រុក ស្ទោង ខេត្ត កំពង់ ធំ ដែល ជា ភូមិ មួយ ចម្ងាយ ពី ផ្សារ ស្ទោង ផ្សារ កំពង់ ចិន ប្រហែល ជា 1800 ម៉ែត្រ យើង ថា 2 គីឡូ ទៅ ចុះ ព្រោះ ពេល នោះ មាន អសន្តិ សុខ នៅ ភូមិ ពើវើយ ខ្ញុំ ជា ក្មេង ម្នាក់ ដែល ជីតា ទុក នៅ ជាប់ នឹង ខ្លួន អប់រំ ជាប់ មិន ដែល ឲ្យ ដើរ ទៅណា ទេ ដល់ ពេល បាន រៀន ក៏ នៅ តែ ជាមួយ នឹង ជីតា នឹង ឯង ខំ រៀន មក ដល់ ឆ្នាំ 1955 56 សំទោស និយាយ បក ទៅ មក នេះ សិន ឯករាជ្យ នៅ កម្ពុជា ឆ្នាំ 1953 ក្រោយ ឯករាជ្យ នេះ សភាពការ នៅ កម្ពុជា ល្អ មក កម្រិត មិន ត្រង់ ដែល លែង មាន ចោរ ចាប់ ចម្រិត មនុស្ស ឆ្នាំ 1955-56 ខ្ញុំ នៅ ថ្នាក់ ឧត្តម ឋាន ពេល នោះ ខ្ញុំ ទទួល ឥទ្ធិពល 2 ឥទ្ធិពល ទី 1 ពី ប្រទេស ចិន ចិនកូន ចៅ ចិន នៅ ស្ទោង លំអី ថា ចិនអ្នក ក្រ ដែល ធ្លាប់ បោះ កូន ចោល ឥឡូវ មាន បាយ ស៊ី ដោយ សារ គុណ ម៉ៅ កតុង ខ្ញុំ ឃើញ រូប ថត ម៉ៅ កតុង ឆ្នាំ 1956 ដដែល នាយក រដ្ឋ មន្ត្រី ចៅ អនឡាយ អញ្ជើញ មក ទស្សនកិច្ច នៅ ស្រុក ខ្មែរ នេះ ឥទ្ធិពល មួយ ទៅ ឯចំណែក ឥទ្ធិពល មួយ ទៀត គឺ មជ្ឈដ្ឋាន ក្នុង ប្រទេស ខ្ញុំ ធ្លាប់ មាន ជា ដូន ជីតា ចិត្ត ឆ្ងាយ ដែល ជា អ្នក ក្រីក្រ ក្រ ថា ងាយ រៀន ប៉កែ ដល់ ធំ ឡើង ច្បាស់ ជា ជិះ ជន់ អញ ហើយ ខ្ញុំ មាន ការ តាំង ចិត្ត ប្រាជ្ញា ថា មិន ឲ្យ ទំនាយ របស់ អ្នក អស់ នោះ ត្រូវ ទេ នេះ មួយ ទី 2 នៅ ឆ្នាំ 1900 55 56 ដដែលនេះ គ្រូ ខ្ញុំ លោក គ្រូ កែ កំហួត បាន ឲ្យ សភើ មក មើល សភើ នោះ មាន និន្នាការ 2 និន្នា
និន្នាការមួយជាសិភៅរបស់ក្រមប្រជាជនមានជាភៅគ្រូបង្រៀនស្រុកស្រែមានសិភៅគូលីកំណែនមានសិភៅសឹមបលានមានសិភៅប្រជាអំពីប្រជាធិបតេយ្យអំពីលទ្ធិប្រជាធិបតេយ្យរបស់នបផាន់ឯចំណែកសិភៅមួយបែបទៀតជាសិភៅរបស់ពួកខ្មែរសេរីស្ងប់ឋានលោកគ្រូខ្ញុំតដែលនឹងគាត់ឲ្យគាត់អត់ចេះដឹកស្អីជាស្អីដែរទេគឺសិភៅមហាចៅតលដែនតែងដោយសង្ឃសវាតដៃជួក្រហមក៏និពន្ធឡើងដោយសង្ឃសវាតដែរសង្ឃសវាតគាត់ជាវរៈសេនីរបស់សង្ឃឋានខ្ញុំគាត់តែរៀនសូត្រចង់ចេះចង់ដឹងទេដល់ឡើងមកកលេសកំពង់ធំខ្ញុំក៏នៅតែខំរៀនតទៅទៀតខំស្រាវជ្រាវតទៅទៀតស្អីក៏ខ្ញុំអានដែរខ្ញុំចង់ស្រាវជ្រាវអំពីសាសនាទៅទីសភើមួយសាសនាគឺអ្វីរបស់អ្នកនិពន្ធមីងណាគ្រីមកអានដោយមីងណាគ្រីគាត់ចេះតែទ្រឹស្ដីប្រពុតគាត់អត់បានសរសេរអំពីសាសនាអីជ្រឿជ្រឹងទេដល់ខ្ញុំចេះតែខំរៀនខ្ញុំខំរៀនកសាងក្លឹបសហសិក្សាមួយមានគ្នា5នាក់គឺខ្ញុំបាននេះម្នាក់ជាយុវជនជាក្មេងប្រុសកូនអ្នកស្ទងដែរមិត្តម្នាក់ទៀតឈ្មោះហោងាកូនយួនហើយមិត្តម្នាក់ទៀតឈ្មោះគឹមធឿនជាកូនខ្មែរប្រុសទាំង3នាក់នេះប្រុសហើយនឹងស្រី2នាក់នៅខាងត្បៀងវែងគឺស៊ូសាន់និងគុណសមុទ្រឥឡូវនេះស្លាប់មួយហើយកាលពីឆ្នាំ1963គាត់ជុលព្រីគាត់ជាបកជនហើយគាត់ស្លាប់នៅអូរ៉ាល់នៅខ្ញុំមួយជាប់គុកហើយក្រៅពីនោះគេនៅនោះនេះក្លឹបនេះទីតនេះដល់ឆ្នាំ1962ចលនាបះបោកូនកម្មខ្លាំងខ្លានៅលីសេស៊ីសវ័តខ្ញុំក៏មិនដាច់ចិត្តចូលសកម្មភាពនយោបាយអីទេក៏ប៉ុន្តែចលនាធ្វើបាតកម្មខ្លាំងនៅពេលនោះដោយសាររឿងនឹងហើយដែលខ្ញុំដឹងគុណលោកគ្រូខៀវកុមារមិនភ្លេចគាត់ការពារកម្លាំងនេះដល់ឆ្នាំ1962ខ្ញុំជួបលោកគ្រូសំសេនគាត់ឲ្យគេហៅខ្ញុំទៅជួបខ្ញុំក៏បានសន្យាគាត់ថាចាំជួបបាក់ឌុបហើយសង្កត់គូបញ្ហាប្រទេសជាតិដល់ជួបបាក់ឌុបហើយខ្ញុំក៏មិនទាន់ដាច់ចិត្តសម្រេចចិត្តដែរដូច្នេះនិន្នាការដែលដឹងរឿងដឹងរ៉ាវនោះវាចេះតែមកដែលសម្រេចចិត្តធ្វើបដិវត្តដោយសារមូលហេតុ3ទី1គឺបបួលនារីម្នាក់ដែលខ្ញុំចាត់ចិត្តឆ្លាញ់គេឲ្យចូលទៅខាងគណិតវិទ្យាគេមិនព្រមចូលហើយទី2ខ្ញុំទៅរៀននៅអារិកអតិចម៉ោងរៀនអារិកមេតិចទៅរៀននៅសាលាពេទ្យភ្លេចកង់នៅខាងក្រៅមិនបានចាក់សោចោលលួចបាត់កង់ខាងទៅរៀនហើយទី3ពេលនោះរដ្ឋអំណាចគេចាប់អ្នកបាច់ត្រាក់ពេលនោះហើយដែលបាច់ត្រាក់ដំបងបើកបរិហារលន់នល់ថាក្បត់ជាតិប្រងធួររដ្ឋបរហាសម្ដេចរដ្ឋអមសេនុក៏មានការចាប់ខ្លួនខៃកំហោដែលជាអ្នកមកអប់រំខ្ញុំនឹងចាប់ខ្លួនឃើញជួនចាប់ខ្លួនមនុស្សច្រើនទៀតខ្ញុំក៏សម្ដេចចិត្តយីខ្ញុំនៅសំងំសុខដល់ណាបើគេចាប់គ្នាខ្ញុំអស់រលីងចឹងខ្ញុំក៏សម្ដេចភ្ជាប់ខ្លួនទៅក្នុងខ្សែបដិវត្តដឹងដែរតាមសម្ដីលោកសាស្ត្រាចារ្យខាងវប្បធម៌ទូទៅមីស៊ីគុនម៉ាន់កថាការចូលខ្លួនទៅក្នុងអង្គការនយោបាយមួយដូចជាស្ពឺនៅក្នុងម៉ាស៊ីនមួយដែលកំពុងបើកបរតែចូលទៅក្នុងម៉ាស៊ីនមួយដែលកំពុងរត់ហើយស្ពឺมันអាចដកចេញបានទេខ្ញុំដឹងថាបើសិននេះខ្ញុំចូលក្នុងចលនាបដិវត្តរបស់បកកុម្មុយនីសខ្ញុំដកខ្លួនចេញមិនរួចទេក៏ប៉ុន្តែខ្ញុំជឿពេលនោះសុខណាស់ថា
ปฏิวัติสังกัดประชาชนคลื่นสังกัดประชาชนมีแต่มวยเข้มข้นในเรื่องสกอลโลกปลายปุโรห์ตำบลสหพิษสวีดแล้วกลับมาเช่นอินโดนีเซียชีประเทศดังมีนมุสลิมจานก็เป็นไต้กงไต้กุมันนี่ตั้งแต่บ้านมนุษย์เป็นนู่อินโดนีเซียถึงมุดดักน้ำดังกะนาซากอมนาซากอมคือมาเวียนนาบันทึกทาง national list จานคือมาเปียอิสลามให้ดังกอมกุมันนี่สักมาเม็ดไอดินลังเทอร์ประเทศสเปียอินโดนีเซียคำตั้งเมื่อตื่ส่งไปแต่อิสลามก็ตุกนั่งกุมมันนี่เหมือนบานออกตัวดอกในรถขังก้าวก็ตุกนั่งกุมมันนี่เหมือนบานโดยใช้ทั้งไงก็ได้กุมมันนี่เนี่ยกุมมันนี่เจเนี่ยส่งกรุ๊ปประชาชนช่องกึญจังมันจำโจนี่การสำหรับจัดแบบนี้ก็คอมเทอร์ปฏิวัติเราเจงจะเป็นเรียนประคายกุมมันใส่จับบ้านกึญกู้ตุกดักเมียนบ้านใส่ก็จะไปคอมจำนายเธอไม่ดำไปอ่อยบานริจำร้านคางกลางเงียบปัดดูบอดจำนายช่วยคนสักไกรกรอจำนายช่วยครูไกรกรอนี่คือสมองเป็นนุ่งกี่เอารถนักของสังคมมวยกี่ท่าสังคมกลุ่มนี้นักของสังคมเปียกันดาวสักกะดิผู้มานานิกลุ่มคือขนมเนียขนมประมาณเนี้ยนี่เนี่ยนาบานประคายเมาตกสมองกาตกปฏิหกเชิงปานประคายบำเพ็ญป้อนยังคำบังเลียบังจุนองกาคำสมตกแต่มาป้อนปรามรอยที่ดำใบชุนุกยะดำใบกาแฟดำใบปะเรย์ดำใบไทรบายไทรทุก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 สมนาทุกกากลายเป็นนกจุนองกาทั้งหมดคือเลียบังยังไงพวกมันไออันเมียนมันกึศกูดีไฮมีนมุตตะเมียมีนมตเนี่ยเพียบคนไอ้แต่ถ้าคนไอ้มันเลยบังบานกระกู้ดอยเชิดไปชีจนมันอัตมาในยุงขนมสายขยมเป็นลูกขยมนักสกุลสายขยมเป็นลูกมีนขณีบุญเนี่ยขยมนักสกุลมันโฮงเงียนในองตะสามอินลอนทางนั้นในกบองทมให้นักโซกมานในกบองทมขนมสายนั่งแกให้แต่สายจนบังโกลขยมเจ็บประเทียนสายนั่งขยมจะเนี่ยเจ็บตรีสไลจึงเกยนี่ขยมยีปีตรีสไลก็เป็นแรกขยมมันเป็นจีมนุษย์ได้สกัดมันเจ็บตรีสไลที่ขยมความเรียนตรีสไลสะเพิกตรีสไลที่มวยเด็กขยมยอมเรียนคือ principe élémentaire de la philosophieปฐมวิชีทัศนวิชีนิพนธ์ดอยจนกุมันนี่มันเนี่ยชื่อว่าจอร์จ์พอลิตเซอร์จอร์จ์พอลิตเซอร์นี่ก็บอกปุ่มที่ไปก็ในขนมอิดิชั่นโซเชียลคุณคำอ่านคุณคำเรียนให้ดอกกระไรมาบางคุณจับประเด็นมาเรียนอ่านสิบพึกบอกมันก็ตรงนี่การสวายโยคังทฤษฎีขนมการสวายโยคังทฤษฎีนี่หายเด็กยิ่งจบอารมณ์หนึ่งเพียรสามมัดระบบมังจะตรงก่อนนี้ถ้าเสกได้สนาหาประชีจนปุตประกอบคือตรัสอนุคือตรัสประกอบลัตเพียบอนุวัตประกาศเตอเอาวันอาทนคือปิงเจ็ดเฮ้ยในขนมสังคมประชีพปฏิทไมยืงอันวัดปลายกาแต่เลยปุ๋ยเจ้าลุ้ยแต่เลยปุ๋ยเจ้าพลันแต่เลยเนี่ยรถบำพลายบังการอักขีพีรถบำพลายหายหนึ่งแต่เลยปุ๋ยเนี่ยจองกาตุจิรัตน์ทำไงอันวัดแบบนี้ก็ไม่ยากเฮ้ยก็เป็นเยอะเทียดหาเดี๋ยวให้ท่าอันวัดปลายกาคือกัดกับเอากี้ประพฤติอำเภอเอากระเนี้ยบานเจ้าลุ้ยมันเอาไอ้ลุ้ยติดการเจ้าพรอนมันเอาไอ้พรอนต่อติดการนี่คือเป็นจัดในคางจงบรรจับสะเพนุมันจะต้องกัดปลาเปี๊ยมามัดกระทะตุกอ้อยปากกามารอยจมูก
rít sức kìa làng tục ao trí sợi này dụng bài mà rồi bài bản năng bởi trình như thế không bình chẳng mà hát chung khô xa nà ai chẳng này không nghĩa tầm mơ trí sợi này bởi bột bình chẳng bình chẳng đại cả thả sắp bê sắp ta với đề sắc khay hông tổ sắp tầng quân tầng lái công chong bia với đề nâng khí kìm ta ô ọt bà giao tế khí miền này thì ai chẳng này trí sợi này trí sợi này trí sợi này kìm ta ខ្ញុំអត់ដឹងអីច្រើនទេទ្រឹស្ដីកាត់គ្រីស្ទកាលនោះខ្ញុំអត់ដឹងទេខ្ញុំដឹងថាបើគេផ្ទះកំព្រៀងឆ្វេងយើងហើយកំព្រៀងស្ដាំដល់គេផ្ទះទៀតខ្ញុំតោះអនុវត្តមកកើតដូច្នេះមានលទ្ធិស្ដីមកក៏តង់មួយទេអនុវត្តកើតបំរើប្រជាជនកើតមានប្រយោជន៍ខ្ញុំក៏ស្មោះស្ម័គ្រធ្វើការនេះតរទៅទៀតរហូតដល់ថ្ងៃ29តុលាមក1979បាក់ អានញ៉ាត់ឲ្យខ្ញុំទៅព្រៃមានខ្សែនាំទៅតាំងពីភ្នំពេញមេខ្សែប្រធាននិរសាបកីគឺកងចាប់នាំខ្ញុំតាំងពីភ្នំពេញរហូតដល់ព្រៃទៅទចទៅយកឲ្យធួននៅបឹងធំខ្ញុំស្នាក់នៅក្នុងគាត់ជួនពេលនោះខ្សែនិរសាដាច់នៅនឹងកាចេះខ្ញុំទៅមិនទៀតរួចក៏ធួនផ្ទុយទេឲ្យខ្ញុំទៅនឹងចំការលើជាមួយបងពូកែពូបានប្រមាណថ្ងៃខាងរដ្ឋាភិបាលគេទៅចាប់ខ្ញុំមិនដាក់គុកនៅក្នុងគុកខ្ញុំតស៊ូតរទៅទៀត ប៉ុន្តែវាមិនបានស្រួចស្រាវទៅលឹងទឹងម៉ាំងដោយដាំភេងទេធ្វើសកម្មភាពតរទៅទៀតរួចពីគុកខ្ញុំធ្វើសកម្មភាពតរទៅទៀតដល់ថ្ងៃដល់ខែសីហាមក1970ខ្ញុំចេញពីភ្នំពេញទៅតំបន់រំដោះខាងស្អាងកោះធំពេលនឹងហើយដែលខ្ញុំឃើញសភាពការផ្លែកក្នុងបដិវត្តន៍ទំនាស់ស្លាប់រស់ ទំនាស់ស្លាប់រស់ម្យ៉ាងរវាងបកកុម្មុយនីសកម្ពុជានិងបកពលកកវៀតណាមពេលនោះគេមិនដឹងថាឈ្មោះបកកុម្មុយនីសទេបកពលកកវៀតណាមគឺចាត់តាំងកម្លាំងគេឲ្យមកចាត់តាំងរដ្ឋកម្លាំងរដ្ឋអំណាចនៅស្អាតខាងស្អាងកោះធំលើកដៃគៀនស្វាយនេះគេហៅថាតំបន់ហុកពីខេត្តអាងយ៉ាងរបស់គេជាអ្នកចាត់តាំងមកដល់គេសម្លាប់ ខ្មែរក្រោមម្នាក់ឈ្មោះចៅកែមដែលជាបកជនរបស់បកពលកកវៀតណាមដែរដែលរត់មកនៅជាមួយនឹងបកកុម្មុយនីសកម្ពុជាគេសម្លាប់ស្លាប់ទៅនៅភូមិពោធិ៍បានអ្នកពោធិ៍បានដឹងហើយសម្លាប់ហើយក៏បាញ់សម្លាប់មិត្តម្នាក់ទៀតដែលជាទីប៉ុនដាខ្ញុំថាអីចាស់ទំនាស់ខ្មែរនិងវៀតណាមមិនមែនជាយុទ្ធមិត្តគៀកស្មាគ្នាប្រយុទ្ធប្រឆាំងចក្រពត្តអាមេរិក ដើម្បីរំដោះប្រទេសរៀងខ្លួនទេគេអង្អត់លើយើងច្រើនណាស់នេះខ្ញុំឃើញជាចក្រធរនេះមួយដោយឡែកនៅពេលនោះឯងខាងបូព៌ាភូមិភាគបូព៌ានេះគេចាត់តាំងគណៈតំបន់ 25 ដែលមានសង្ឃឹមហាសុវណ្ណជាលេខាហើយនិងសុកបុត្រចម្រើនជាអនុលេខាសូមបញ្ជាក់ថាសុកបុត្រចម្រើននេះឈ្មោះដើមស៊ីសវត្តបុត្រមនី ជាអនុលេខាកាន់តាំងធ្វើការជាមួយគ្នាបានមិនសន្ទុះស៊ីសវត្តបុត្រមនីចាប់ពួកខ្ញុំទៅពីភ្នំពេញសម្លាប់ម្នាក់ចាប់ដាក់គុកអស់ 3-4 ញាក់ហើយសង្ឃានេះរត់មករវនវេតនៅនេរដីត្រូវស៊ីសវត្តបុត្រមនីហៅបងចម្រើននេះស្កាត់ទៀតខ្ញុំថាអាយ៉ាស់ ដំណោះក្នុងផ្ទៃបាក់ខ្លាំងពេលនឹងហើយដែលខ្ញុំឃើញនគរបាលមួយកើតនៅក្នុងតំបន់25គឺនគរបាលដែលដឹកនាំឡើងដោយមិត្តមឹងសំណាងហៅតេងខ្ញុំថាបើមេវាអញ្ចឹងមន្ទីរនគរបាលឯងនឹងថ្ងៃក្រោយគង់ស្លាប់ទេខ្ញុំនឹងនឹងរហូតបានជ្រោកនៅក្រោមការជួយការពាររបស់កម្មាភិបាលម្នាក់មកពីហាណូយឈ្មោះសៀនសាន ទូនាទីគេនាយសេនាធិការតំបន់ដល់ខែ5ខែឧសភា1971បានកំរត់ពីនោះមកនិរដីមកជួបពលវេតខ្ញុំចាំទុកថា
នគរបាលបែបខ្មែរក្រហមប្រហែលជាមិនខុសពីនគរបាលបែបអ៊ីស្រាអញ្ចឹងដែរមិនចាំងមិនគិតតែសម្រាប់មនុស្សថ្ងៃក្រោយនគរបាលតំបន់កក្នុងឯងនឹងជាមួយទីខ្ញុំមកដល់នេះគេឲ្យទៅរៀនវគ្គនឹងគេនៅភូមិក្រាំងក្តោក្រាំងដងឃុំពីមស្រុកកំពង់តឡាចដល់រៀនហើយស្រាប់ទៅដល់ថ្ងៃ 20 កក្កដាប្រមរជិតសិបបង្ហុកនេះ មកទីស្ញាំឲ្យខ្ញុំធ្វើមន្ត្រីនគរបាលខ្ញុំបកកបដហើយគាត់ណែនាំហើយណែនាំទៀតខ្ញុំថាអេអាងគរបាលថ្ងៃក្រោយក៏បត់កកខ្លួនឯងយកប្រកាសព្រោះតាមមេក៏បត់ហើយអានគរបាលក៏ទៅហើយបង្ហុកកថាអត់ទេអ្នកសម្រេចគេជាសមាជិកមជ្ឈិមគេទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រមិត្តកំភៃមិត្តអត់មានទូនាទីទៅចាប់អ្នកណាទេ អត់មានទូនាទីស្នើចាប់ណាទេគេបញ្ជូនមកឲ្យមិត្តតែសួរចម្លើយរួចហើយកំតិចខ្ញុំថាខ្ញុំកំតិចទៅមិត្តអីខ្ញុំមិនហ៊ានកំតិចមនុស្សទេសម្រាប់មនុស្សទេគាត់ថាមានកសិករគេធ្វើមិត្តចេះប្រើទៅបានហើយនេះការដែលខ្ញុំបកកចុះឡើងកិច្ចមួយគេអនុញ្ញាតឲ្យខ្ញុំត្រឹមតែនៅធ្វើជាប្រធានមន្ត្រីនគរបាលតទៅទៀត កំតិចគឺនៅលើគេឯងចំណែកនគរបាលមន្ត្រី13នេះរងចាំតែទទួលមនុស្សនៅពេលនោះហើយដែលគេបញ្ជូនមនុស្សដែលហៅថាគេញពីបុកមកឲ្យខ្ញុំដល់បញ្ជូនមកខ្ញុំមិនដាច់ចិត្តសម្លាប់ទុកច្រើនច្រើនងាប់ខ្លះអីខ្លះដូចប៊ីសូនិយាយអញ្ចឹងដល់ក្រោយមកខ្ញុំគិតចេញពីកន្លែងនោះទៅរកកន្លែងវាលសម្រាប់ធ្វើស្រែស៊ី នៅពេលនោះឯងដែលខ្ញុំសុំបំបីមន្ត្រី13ខមួយទៀតទុកសម្រាប់ទទួលមនុស្សកុំឲ្យចូលទៅដល់អាខាងក្រោយដល់ឆ្នាំ1673អ្នកដែលខ្ញុំសំបានប្រមាណអ្នកនោះប្រុងឲ្យទុកនៅធ្វើស្រែបះបោរត់ឆក់កំភ្លើងបានរត់ខ្ញុំគិតថានេះហើយជាឱកាសល្អសម្រាប់ខ្ញុំសុំដកខ្លួនចេញ ទាំងវកបងវនគឺវនវេតនេះថាខ្ញុំខុសខ្ញុំធ្វើការធ្លាស់ធ្លោយឲ្យខ្មាំងវាយវាមិនបានស្លាប់មិត្តយើងទេក៏ប៉ុន្តែរបួសហើយអន្តរាយដុតខ្ទេចដុតខ្ទីខូចឥទ្ធិពលដល់បាក់ខ្ញុំសុំបងដាក់វិន័យឲ្យខ្ញុំចុះគាត់មិនមកខ្ញុំលើកបញ្ហានេះឡើងគាត់មិនមកគាត់នៅស្ងៀមគាត់បែរមុខចឹងខ្ញុំមិនដឹងធ្វើម៉េចអង្គុយជាមួយគាត់ ដល់ក្រោយមកខ្ញុំគិតអើចេញលាគាត់មកញូយូឃើញផ្ញើមនុស្សមកឲ្យសួរចម្លើយទៀតណាពេលហ្នឹងហើយខ្ញុំថាព្រំលិខិតវាកំណត់អញ្ចឹងមកហើយនឹងធ្វើម៉េចទេមិនយ៉ាងគិតព្រំលិខិតម្យ៉ាងទៀតក៏នឹកដល់ឯងកំណាប់បើអាល់ហ្វ្រេតដេវីញីដូចកាលនោះខ្ញុំចាំមិនច្បាស់ទេខ្ញុំយកមកសូត្រដើម្បីថាអើរឿងបើធ្លាក់មកអញ្ចឹងហើយទទួលទៅងោក៏មិនទៅងោប្រាប់ដំណា កិច្ចក៏កិច្ចវាមិនរួចទទួលធ្វើពេលនឹងហើយដែលខ្ញុំចាប់ផ្ដើមឃើញថាបដិការនៃបកគុំនេះកម្ពុជាធ្វើដូចជាមិនមែនដូចបដិការមកក៏ຕ້ອງសរសេរនៅក្នុងសុភិបជាតបតៃថ្មីតែតែថាគំនិតដល់ភាសារបស់លោកសាស្ត្រាចារ្យគុនម៉ាន់ស្ពឺនៅក្នុងម៉ាស៊ីន1 มันអាចដកចេញបានដោយមិនរើមិនសិនទេឥឡូវមិនសិនគេអត់រើទេដកមិនបានហើយទ្រាំខំក្រែងលោតថ្ងៃក្រោយបានឯករាជ្យទៅគេឲ្យខ្ញុំទៅគ្រូវិញនេះជារឿងដែលខ្ញុំគិតតក់ស្លុតផងខំធ្វើការឲ្យគេផងទន្ទឹមនឹងវាមានបាតុភិបមួយទៀតគឺសហគមន៍ក៏កើត การจัดตั้งสหกรณ์จับประเดิมไปจัดจงจัดใบหม้อจัดประเดิมจัดตั้งสหกรณ์การจัดตั้งสหกรณ์นี่คือได้มวยคือมันเอาที่เห็นเวียดนามดาวติงโดองกอซื้อปีปีจีจนตามจัดยึดจำตัวประบอกลวนเอาเวียดนามปะปลกอเวียดนามรณปะกุมริกัมพูชีสมติงปะหนึ่งปะนี่มายางกับปนตายมายางเทียดดึงเงินด้วย อัตนิจิจิมรือคือดำใบปลปวดกรุบกรงกำลังสหกรณ์กำลังประชีจุนกสิกอ
ទៅតាមការចាត់តាំងមានមេពួកមេក្រុមមានការតាមដានមានការប្រជុំត្រួតត្រាលើស្រូវត្រួតត្រាលើអង្ករតាំងពីពេលនោះមកនេះម្យ៉ាងម្យ៉ាងទៀតឯកសាររៀនសូត្រខ្ញុំនិយាយច្រើនដងហើយឯកសាររៀនសូត្រដែលមានលក្ខណៈវ៉ាស៊ីបំផុតងាកទៅរកបដិការវណ្ណៈយ៉ាងជ្រាលជ្រៅបំផុតមិនត្រង់ដែលគាត់សរសេរថានៅក្នុងទង់បដិវត្តគាត់សរសេរថាមេគាវណ្ណៈណាកម្មាភិបាលវណ្ណៈនោះពាក្យមួយម៉ាត់នេះបើយើងគិតខ្លីខ្លីប៉ុន្តែបើយើងគិតឲ្យជ្រៅជ្រៅមេគាស្អីគឺមេគាវណ្ណៈកម្មករកម្មាភិបាលវណ្ណៈកម្មករអ្នកឯងមិនមានកម្មករអ្នកឯងកុំកាន់អំណាចអ្នកឯងមិនមានកម្មករអ្នកឯងត្រូវខំធ្វើឲ្យដូចកម្មករលះបង់អីទាំងអស់ស្ដាប់អង្គការវិន័យមិនខាតរកកម្មករអញ្ចឹងបើមិនចង់នេះឯងជ្រុះចាប់ដើមដូច្នេះការរៀនសូត្របែបនេះតម្រូវឲ្យយើងខំតទៅទៀតទៅតាមគេដើម្បីបំលែងមកចោលមកចោលឲ្យហើយឲ្យបានត្រឡប់ទៅវិញឃើញម៉ែឪនេះដែលហៅថាធ្វើការប្រុសភ័យខ្លាចស្លាប់បើមិនធ្វើតាមមាគាគេកំណត់វាស្លាប់អ្នកដែលស្លាប់មានឃើញនឹងភ្នែកបញ្ញាជនដែលលះបង់ទៅធ្វើការនៅជនបទទឹកបាត់សកលខ្ញុំដែរត្រូវចាំអឹមអរ៉ៃពីដើមជាអ្នកនិពន្ធមួយដែរគ្នារៀនបានតិចទេឌីប្លូមមិនចប់ឌីប្លូមផងតែធ្វើលេខាស្រុកកំពង់សាលាមិននឹងជាខុសរឿងអីទេគេចាំដូច្នេះមិនធ្វើតាមគេគេចាំសង្ហាហ៊ឿនកូនចាំងតាមុខក៏គេចាំបញ្ជូនមកសរ21អស់ណៃសុំទោសមក13មិនឃើញនឹងភ្នែកកម្មាភិបាលហាណូយចាំបញ្ជូនមកម13ទៀតពីបីនាក់ដូច្នេះយើងបើមិនធ្វើតាមគេគេក៏មិនទុកយើងដែរត្រូវតែធ្វើតាមគេខំធ្វើការងារទាំងភ័យទាំងផិតដើម្បីរក្សាជីវិតទៅឃើញម្ដាយឡើងវិញឪពុកឡើងវិញបំលែងលាគាត់មកដូច្នេះបំណងដែលគិតថាមករំដោះប្រជាជនបែរជាមកកាន់កាប់យន្តការមួយសម្រាប់មនុស្សដូច្នេះហើយបានជាដល់ក្រោយ17មេសាខ្ញុំឆក់ឱកាសទៀតជួបបងចេញអង្គទៅប្រមូលកម្មករសុំគាត់គាត់ថាអឺអញចង់បានឯងដែរអញ្ចឹងចាំថ្ងៃ31ខែ5អញឲ្យតំណឹងអញមក31ខែ5ខ្ញុំទៅចាំអត់ឃើញបងចេញអង្គខ្ញុំមិនសៀននិយាយថាបងចេញអង្គទៅក៏សុំបងចេញអង្គថាឲ្យអង្គការអត់ឲ្យមិនឯងចេញទេនៅក្នុងខ្ញុំបានស្រេចដល់ថ្ងៃ20ខែមិថុនា1975 76អ្ហ75គេហៅមករៀនមករៀនខែថ្ងៃ24រៀនហើយអីហើយក៏នៅឧបទ្រូងនឹងខ្ញុំក៏ត្រឡប់ទៅអមលាំងវិញបានកាហ្វេបានយកទៅឆុងផឹកដល់ក្រោយមកថ្ងៃដល់8 15 15ខែ8 1970 5គាត់ឧទិសនាមបង្កើតស21ឡើងខ្ញុំក៏មិនតន្ត្រូវចូលទៅកាន់កាប់កិច្ចការនោះដែរចូលទៅកាន់កាប់កិច្ចការនៅខែ10អដែរបានគេជាប្រធានខ្ញុំជាអនុប្រធានរួចខ្លួនវាមិនសូវនេះពេកគេប្រើឲ្យធ្វើអីប៉ុណ្ណាធ្វើប៉ុណ្ណឹងដល់ស្រាប់តែខែ3គេដកណាត់ចេញគេដាក់ខ្ញុំឲ្យធ្វើប្រធានខ្ញុំតវ៉ាម្ដងទៀតសុំឲ្យបង្ហុកទៅធ្វើប្រធានគេមិនព្រមក៏ធ្វើប្រធានអាស21នេះតទៅទៀតទៅដូច្នេះខ្ញុំវាគួចចូលទៅក្នុងយន្តការនេះ
ទៅតាមសម្មាវិវត្តនៃប្រវត្តិសាស្ត្របែបនេះខ្ញុំដឹងថាខ្លួនឯងធាក់ទៅក្នុងយន្តការអក្រិតហើយតែដកអត់រួចទេដកខ្លួនអត់រួចដកខ្លួនចេញអត់រួចសោះហើយកុំនិយាយពីរឿងរត់រត់អាម៉េចខ្ញុំពី69រត់ដោយសារតែមានបាក់ដឹកនាំតាមខ្សែនារសាររបស់បាក់ហើយឥឡូវខ្ញុំបាក់កុំនេះកម្ពុជាវានៅជាប់ត្រួតត្រាខ្ញុំជាប់ជាប្រចាំរាល់ថ្ងៃតែខ្ញុំរត់អាម៉េចរត់មួយទេដូចខ្ញុំជំរាបអញ្ចឹងដូច្នេះទោះចង់ឬមិនចង់ត្រូវតែខំធ្វើឲ្យគេឲ្យបានសមត្ថភាពខ្ញុំខាងទ្រឹស្ដីទាំងប៉ុន្មានក៏រួមចំណែកធ្វើឲ្យគេពេញចិត្តកសាងអ្នកខាងក្រោមទៀតតឡាការឃើញហើយខ្ញុំកសាងបានមិត្តប៉ុនមួយសមត្ថភាពខាងសួរចម្លើយហើយស្នាដៃមិត្តប៉ុនដែលទុកនៅសល់ទៅសប្ដាហ៍ថ្ងៃនេះដែល David Chandler ក៏ហៅថាស្អីផែនការចុងក្រោយដ៏អស្ចារ្យនោះគឺជាស្នាដៃមិត្តប៉ុនខ្ញុំកសាងរកបានយ៉ាងឲ្យគេខ្ញុំគិតថាខ្លួនខ្ញុំមួយខ្ញុំកសាងមនុស្សលៀបខ្ញុំឲ្យបកកុម្មុយនីសកម្ពុជាបានតែ10អ្នកអកតកម្មនឹងវាធំធេងធំជាងអីទាំងអស់នេះដែលខ្ញុំយល់ថាជាអកតកម្មធ្ងន់ដែលខ្ញុំធ្វើតាមគេយើងហៅថាស្ម័គ្រចិត្តក៏បានហៅថាប្រពុតសមត្ថភាពរបស់យើងក៏ថាបានក៏ប៉ុន្តែត្រូវតែធ្វើឲ្យគេព្រោះគេគេសង្ឃឹមលើយើងគេប្រាយើងគេឆោតឱកាសដែលយើងមានចំណុចខ្លាំងត្រង់បច្ចេកបញ្ញុលហ្នឹងគេប្រាយើងអាហ្នឹងមួយទី2ខ្ញុំជាកូនសិស្សរៀនដែលមកចប់ហៅឧស្សាហ៍មើងបាត់មកចប់ល្អអត់អន់ការងារអីខ្ញុំធ្វើបើសិនជានៅក្នុងអង្គការស្នេហាជាតិអាហ្នឹងជាគុណសម្បត្តិធំធេងក៏ប៉ុន្តែដល់ទៅក្នុងយន្តការអុកក្រអុកក្រតកម្មនោះក៏ធំធេងដែរនេះជាអក្រកម្មធំធេងពីរដែលมันអាចរកស្អីមកនិយាយបានអក្រកម្មទី3គឺដឹងដែរថាចម្លើយសារភាពខ្ញុំក៏ដឹងមេខ្ញុំលោកគ្រូសុនសេនខ្លួនឯងនឹងក៏ដឹងថាអាសេចក្តីសារភាពនេះវាមិនពិតទេក៏ប៉ុន្តែគេនឹងទៅយកទៅប្រើដើម្បីចាប់មនុស្សតទៅទៀតរំផ្សំនឹងការដែលគេចាប់អារម្មណ៍បណ្ដាបណ្ដាពីមុនមកនេះជាអក្រិតកម្មទី1ហើយអក្រិតកម្មមួយទៀតគឺខ្ញុំគ្រប់គ្រងទាំងអស់អក្រិតកម្មនៅក្នុងទី21ខ្ញុំគ្រប់គ្រងទាំងអស់អ្នកណាធ្វើអ្នកណាមិនធ្វើដូចជាបាតុភិបថាអូដុតជនបច្ចមទេសទាំងរស់ខ្ញុំចាំមើលតើទាំងរស់មែនឬមិនមែនឥឡូវសក្ខីកម្មដែលដេញដោលគ្នាក្រុមអធិបតីភាពរបស់អង្គជំនុំជម្រះនេះវាឃើញច្បាស់ថាគ្មានអំណាចទន្ទានល្មើសនឹងបទបញ្ជាខ្ញុំក្នុងករណីមួយនេះទេដូច្នេះសរុបមកជាទូទៅរឹកពីខ្ញុំចំពោះកូនចៅតក់មិនលោឡាអីទេក៏ប៉ុន្តែជាជំរឿវាជាដៃបន្តក្នុងការអនុវត្តប្រតិការឲ្យគេហើយគ្រប់រឿងខ្ញុំធ្វើជាគំរូឲ្យគេមិនចង់ឲ្យកូនចៅទៅលេងផ្ទះសួរសុខទុក្ខម៉ែឪខ្ញុំខ្លួនឯងអត់ដែលបានទៅសួរសុខទុក្ខម៉ែឪទេនេះក្នុងរឿងខົບចុកខ្ញុំទៅហូបផ្ទះបាយរួមជាមួយគេឯងវាគ្រាន់តែប្លែកមិនហូបគេអាណិតខ្ញុំគេឲ្យមកហូបគ្រាមមកមុខថែមលើទៀតខ្ញុំហូបមកគ្រាមហ្នឹងដូច្នេះខ្ញុំសូមនិយាយត្រួសត្រាសប៉ុណ្ណេះចុះពីអត្តចរិតរបស់ខ្ញុំខ្ញុំសូមមិននិយាយអីថែមទៀតទេសូមករណជុំប៉ុណ្ណេះហើយទុកជូនអង្គសវនាការជាពិសេសអង្គជំនុំជម្រះលោកសួរបញ្ជាក់ថែមទៀតខ្ញុំសូមបញ្ចប់ប៉ុណ្ណេះដល់គោរពតើលោកបានសម្រេចចិត្តនៅក្នុងការដូរឬក៏ការប្រើឈ្មោះដូច
ំនួសឈ្មោះដើមកំណើតរបស់លោកដែលមានការផ្លាស់ប្ដូរជាបន្តបន្ទាប់រហូតដល់ការឈ្មោះចុងក្រោយជាផ្លូវការរបស់លោកគឺឈ្មោះកាំងកិចអ៊ីវតើលោកផ្លាស់ប្ដូរមកប្រើឈ្មោះដូចនឹងចាប់ពីពេលណាមកហើយហេតុផលយ៉ាងម៉េចបានជាលោកសម្រេចប្រើឈ្មោះដូចជំនួសឈ្មោះដើមកំណើតរបស់លោកជំរាបប្រសាសន៍លោកប្រធានឆ្នាំ1964ខ្ញុំចូលធ្វើបដិវត្តពេលហ្នឹងខ្ញុំអត់ទាន់បដូរឈ្មោះទេនៅឆ្នាំ1967មានទានវគ្គសម្ងាត់មួយនៅខាងត្បូងផ្សារទួលត្បូងនៅលើផ្លូវ163អាផ្លូវពីក្រោយសំ21ពីប៉ុនមហាមន្ត្រីទៅជួលផ្ទះគេនៅហើយរៀនវគ្គសម្ងាត់នៅនោះពេលហ្នឹងគេចាប់ផ្ដើមដូរឈ្មោះទៅជាឈ្មោះបដិវត្តខ្ញុំកាំងកៀវប្រែទៅជាដូចឆាយកំហោនេះប្រែឈ្មោះទៅជាហុកហោងីនេះប្រែឈ្មោះទៅជាសំនងសរឹមប្រែឈ្មោះទៅជាសានសូកំអានប្រែឈ្មោះទៅជាមៃអិនណាត់ហៅឡនអឺអិនឡននេះប្រែឈ្មោះទៅជាណាត់ដូច្នេះគេឲ្យយើងដូរឈ្មោះបដិវត្តឯចំណែកម៉េចបានជាខ្ញុំរើសឈ្មោះដូចខ្ញុំបានជម្រាបអង្គសវនាការយូរហើយកាលណាដល់ជាការបែបនឹងម្យ៉ាងខ្ញុំចង់បានឈ្មោះជាខ្មែរកុំឲ្យមានលក្ខណៈចិនខ្ញុំក៏នឹកឃើញសម្ដីរបស់ខ្មោចចតាខ្ញុំខាងម្ដាយគាត់និយាយថាប្រពុតរូបអង្គធំនៅវត្តពវើយនឹងពីដើមមកជាងម្នាក់ធ្វើចកាច់ចកៅមិនល្អសោះដល់តែលោកតាជាងដូចនឹងគាត់ទៅធ្វើបានល្អមែនប្រវត្តិរូបអង្គធំនៅពីវត្តពវើយល្អហើយនៅពេលដែលខ្ញុំមានថ្នាក់កុមារដ្ឋានមានសភើមួយថាគ្រូប្រាប់ឲ្យដូចមើលសិភើដូចក្រោកឈរត្រង់ខ្លួនក្បាលមិនងេកងោកអានមួយមួយថាច្បាស់ច្បាស់ទាំងនេះដូចល្អតាហើយមានឈ្មោះលក្ខណៈជាខ្មែរទៀតខ្ញុំក៏យកឈ្មោះដូចនឹងទៅដូច្នេះដូចនឹងគឺមានប្រភពយ៉ាងនេះឯងសូមគោរពយើងបានមើលឯកសារហើយជាច្រើនហើយគប់សំនឹងសម្ដីសម្ដៅឬក៏លទ្ធផលនៃការសួរដេញដោលកន្លងមកនេះឃើញថាប្រើពាក្យបដិវត្តតែឈ្មោះដូចទេសំណួរសួរថាតើនៅក្នុងការប្រើប្រាស់ផ្លូវការនៅក្នុងសម័យដែលលោកចូលបម្រើបដិវត្តនោះយើងលោកមានប្រើឈ្មោះនាមត្រកូលដែរទេនាមត្រកូលនិងនាមខ្លួនដែរទេឬក៏យើងប្រើប្រាស់ជាបដិវត្តតែឈ្មោះតែឈ្មោះដូចតែមុខអញ្ចឹងអត់មានបង្ហាញពីនាមត្រកូលទេជំរាបប្រសាសន៍លោកប្រធានម៉ូត13ក៏ជាបន្ទីសម្ងាត់សរ21ក៏ជាមន្ទីរសម្ងាត់ឈ្មោះខ្ញុំមិនដែលចេញជាចំហក្នុងបច្ចុប្បន្នផ្លូវការទេស្ថិតនៅក្នុងស្ថាប័នសម្ងាត់ដូច្នេះប្រើតែឈ្មោះដូចអត់ដែលមានដាក់តកូលទេបើដាក់តកូលកាំងទៅវាទាស់គ្នាមួយចិនមួយខ្មែរនេះម្យ៉ាងក៏ប៉ុន្តែគ្មានពេលគ្មានលទ្ធភាពនឹងប្រើឈ្មោះដែលមាននាមតកូលទេសញ្ញាតែដូចហ្នឹងទៅមេដឹងស្ថិតនៅក្នុងការងារសម្ងាត់ហេតុផលនៃការបដូរឈ្មោះពីឈ្មោះដើមកំណើតកាំងកិយឺមកហៅតែប្រើឈ្មោះដូចតែមួយម៉ាត់មួយពាក្យគុតដូច្នេះហ្នឹងក្រៅពីគោលបំណងសម្ងាត់បដិវត្តហ្នឹងតើមានគោលបំណងអ្វីផ្សេងទៀតដែរទីជំរាបប្រសាទលោកប្រធានមាន2ទី1គឺគោលបំណងបដិវត្តមួយគឺធ្វើម៉េចឲ្យខ្មែរឈ្មោះនោះទៅជាខ្មែរកាំងកិច្ចអ៊ីវចិនច្បាស់ចាស់នេះមាន2ហ្នឹងឯង
នៅក្នុងសេចក្តីថ្លែងការណ៍របស់នៅក្នុងបទអត្ថាធិប្បាយរបស់លោកអំបញ្ញមិញនេះលោកបានបង្ហាញនៅភាពនៃការងារសង្គមរបស់លោកដោយសារពេលក្រោយពេលលោកបានទទួលសញ្ញាបត្រគឺជាគ្រូបង្រៀនហើយលោកទៅបង្រៀននៅអនុវិទ្យាល័យស្គុននោះលោកបានលើកឡើងថា លោកមិនបានគិតគូឬក៏មិនសូវគិតគូប្រមាណទេអំពីផលប្រយោជន៍ដែលទទួលបានពីការមុខបំពេញមុខងារវិជ្ជាជីវៈរបស់លោកជាគ្រូនោះដោយលោកបានលះបង់នៅថវិការឬក៏ពេលវេលាជាច្រើនសម្រាប់ជួយដល់សិស្សក្រីក្រនិងដល់គ្រូបង្រៀនដែលមានជីវភាពក្រីក្រលោកបង្ហាញអាចបង្ហាញអង្គជំរះបានដែរទេថា ຕົງເວືອລະບຽບນາຄະໄດ້ລູກບານອະນຸວັດຫຼືກໍບານຖືໃນក្នុងລັກຄັນໃນການໄດ້ຈັດແຈງໃນປະວິວັດໄດ້ຖືບານຫມົກຊິບຸກຄົນຂອງລູກໃຫ້ລູກບານຖືຈໍານາຍຕື່ວິ່ງក្នុងກາຍການຊ່ວຍຕໍ່ດອນແນກໄກກໍຈັ່ງນັ້ນລູກອາດເລືອກອຸທິຫໍອີ່ຈະແລະບານໄດ້ທີ នៅក្នុងការជួយសិស្សក្រីក្រនេះគឺយកសិស្សមកចិញ្ចឹមម្នាក់ពីរក្នុងនោះមានប្អូនណាតម្នាក់ឈ្មោះអឹមលេងដែរនេះចិញ្ចឹមនៅផ្ទះនឹងទាំងនោះហើយទន្ទឹមនោះចំណាយលុយសម្រាប់រៀបចំសហគមន៍សិស្ស ទិញរបស់ពីភ្នំពេញទៅយកទៅដាក់ក្នុងសហគមន៍នោះលក់ដោយចំណៃថោកថោកឲ្យសិស្សខានប្រមាណអីប្រមាណខ្ញុំចេញលុយនេះទីមួយឯចំណៃនៅខាងកំពង់ធំនោះមានសាលាឯកជនមួយឈ្មោះសាលាឯកជនវិជាសុភ័ណ្ឌសាលានឹង វាចង់បង្រកកលដួលហើយប្រាក់ខែគ្រូខ្វះខាតខ្ញុំចេញប្រាក់ខែខ្ញុំជួយចេញប្រាក់ខែគ្រូនេះជាទិដ្ឋភាពទី2ដល់ក្រោយមកពេលដែលបងកំហោឆាយកំហោហៅអុកនេះក៏ចេញពីគុកទៅបានក៏រៀបចំប្រាក់ខែទុកឲ្យខ្ញុំមាននៅក្នុងហោប៉ៅ1ខែតែ1500ទេក្រៅពីនោះ គាត់ហៅថាជាប្រាក់របស់ប៉ាសម្រាប់ដំណើរការការងារប៉ាឯចំណែកគ្រូនៅស្គាល់ប៉ាណាក់ឡើងគ្នាបានស្លាប់អស់ហើយខ្ញុំបានជួយដោះស្រាយជីវភាពពីអ្នកខ្ញុំមិនសូមមិនលើកឈ្មោះខ្ញុំអីទេនេះអំពីការចាយវាលុយកាក់ ដែលមិនបានគិតគូរទៅដល់ឪពុកម្ដាយឬក៏មិនចង់ទុកមានបានខ្លួនឯងសូមបញ្ជាក់ជូនប៉ុណ្ណេះលោកបានធ្វើការនិយាយរៀបរាប់ច្រើនដែរហើយប៉ុន្តែការរៀបរាប់នេះគឺហាក់ដូចជាបានមួយចំណែកធំប៉ុន្តែនៅមានបញ្ហាដែលឡែកផ្សេងទៀតគឺ ចាប់ពីពេលក្រោយថ្ងៃរំដោះ7មករា79រហូតដល់សមត្ថកិច្ចចាប់ឃាត់ខ្លួនលោកសំណួររបស់យើងចង់សួរថាតើនៅក្នុងចន្លោះពេលនៃដំណើរការប្រព្រឹត្តទៅចាប់ពីថ្ងៃ10ថ្ងៃវិរំដោះ7មករា អញ្ញាធោកម្ពុជាបានចាប់ខ្លួនលោកបញ្ជូនមកឃុំឃាំងនៅទីឡាការយោធាកម្ពុជាហើយបន្តមកទៀតគឺបានបញ្ជូនមកឃុំឃាំងនៅមន្ទីរឃុំឃាំងនៃអបតកសំណួរសួរថាក្នុងអំឡុងពេលនោះតើលោក បំពេញមុខងារអ្វីខ្លះនៅក្នុងកងកម្លាំងរបស់ខ្មែរក្រហម
chân dương xua nòm này cứ không gặp khánh tế cách cao bạc lốt tế thua ca nghĩa này không chua cầm lắng con tuộn cầm lắng đó bạc mày gặp hòm bọn nọ chúng ta phát sáng lộ bật thiên đối với các bạn chúng ta phát sáng ngày bọn hỡi ngày bọn bọn mẹ gà ra màu không ăn đằng khuôn đi màu vẹt màu mà thằng đọc stúc tờ rô hộp bài rất có cái mà đòn mộc chắc nhóm chúng ta lại chụp hộp bài nông khí nét riêng chăm tờ tù bình chìa chúng ta xuất tờ phía chọc màn côn gầm phương khay mùi tốt mà bê ra ta cầm đáy chung vô tranh màu sẽ bày chương của phlịch stilo của phlịch bạn là ai khlây mũi khao khlây mũi sẽ bày hai nâng côn của phlịch mũi bằng bóng phí tranh từ bọn anh xong của sau đờ ọt bày ọt tực ọt lùng ngồi đấy bì dục bì thang hãy bàm ăn tao đọc tiếp bộ không phải hôn thật nào thật đó là nà thứ ấy thứ sân thật kèm đấy vô cặp lăng đoàn ngư cặp lăng kia bạp khám là tầm mốc đi vô con tốt mà xong mình dạy chung ông sợ bà cao thả tầm mốc có trời tánh tăng chìa bà thiên phù mẹ phía bạch chấm mà chân tiết vì lỡ phù mẹ phía nìa rộng này bọn bà cứ lộ ta hốt hình ní nơi chạy án lúc bà thiên phù mẹ phía bạch chấm ra đây rồi cột tía vô con tập tới hai ông nhóm tận đây chỉ mới mình lìn và thiền con pol là sĩ đây chỉ mới nâng lấy khả con pol cái nung ông gặp phép từng muốn miền mình hô miền đấy kim pro tìm tiểu vay rồi ai kia đi đừng ngay để không nhận thấy lo vào vay vay nó cứ là vay nó trong mà đồng ra tao bành cổ trong lu trầm cong mình sinh tu coi máu không có rốt băng tất đó ôm lẹng bên nâng tầm mốc bình chí áo bằng bá lắm mà bình chí áo không thiệt thả lời bọc có lợi tốp chơi rơi ở xưa mà nụ xin áo thông bọc có lợi quạt không có chơi rơi tốp mà nụ xin áo thông đặc nóm đời mất phá lợi bọc có lợi tầm mốc không có thất nơi cọng ca cực cọng rồi bằng bá lắm hay nó bằng dâm đi xong có lợi xì đọc lắm đó รถต่อระติดแต่โจลเอาภูมิเพียปีหยวกจมุดบองสรนแต่สมจรกรจมุดบองสรนดำใบบังกอซีเตียดให้สมบัญญัติบองสรนนี้ก่อนล้างเตจ่าหนุเลขาภูมิเพียปีหยวกเลขาเลยแต่มกไปเลยแต่ได้เลยเป็นหนึ่งห้าในกำลังองค์กระเพาะจางระบอกย่อมตรัสสลับที่หูหายรถก็รถโดยมันหุยกันยี่ยังรถก็รถสลับก็สลับสลับจนมันปนสลับจนปนมันปนสลับจนปนบองมอมในสลับจนปนใส่ช่องปีเนี่ยสลับจนปนใส่ช่องมันเนี่ยสลับจนกลมขมุยช่องปมุยเนี่ยจังมันจับช่องในสาวไอตะตีเมียนตะปนมุยให้หนึ่งโกนปีเนี่ยเทละตะดอสมโลในทั้งไงสามสับสมบองสรนเจงปีกวัดตอนนี้ยังมวยนุสูเมตก็ตะกันเอาไอ้คำตาลางตัวคิดตัวนั้นก็สับตะเอากีตาให้คำตลับมาวิ่งคำก็มาวิ่งดักรอมาตะจมวยก็ตะมวยเดียวเวลากำลังไปดาตะมวยบางบ้านในจอบนุสมโนจมวยสูเมตตึบานบ่ายบานกอซีตึรองจำมือโป้งบ้านตำหนังสลับอ้อขมิ้นเศร้าถึงมัดปนถึงไงสลับอ้อลิงเพียงวันนี้ยังมึนสูเมตดอกกระไรเมาสูเมตกระไรเมาพายไม่ชนะเจียงเอ็มดอกไม่ชนะพายไม่ชนะหรือไม่ชนะเจียงหรือก็มันดอกไม่ชนะสูเมตจัดตั้งเอาเพียงแต่ถือจะเป็นเทียนกองดักกินจุนเอากองปอลมวยชิมกองปอลจัดพรำ
group grong doi, kwa chok rong ai ni, khem prong thua, đọc khem mình prong thua chẳng su mệt bẹp tội chặt tay, thôi tội tự, đọc cõi máu, khơi su mệt hai khem tự bị chúng tự miên thuận mặt đón, hai chặt tăng ở khem bờ điện sa, khem tự tu បងរៀនកូនខ្ញុំផងបងរៀនកូនគេផងបងរៀនសិស្សនឹងបានប្រហែលជាង1ឆ្នាំមេខ្ញុំលោកគ្រូសំសិនហៅខ្ញុំទៅជួបគាត់ហៅឲ្យទៅជួបគាត់នៅថ្ងៃ28 ឆ្នាំ 1965 មិថុនា 6អស់1996ប៉ែតសិបប្រាំមួយខ្ញុំទៅដល់ទៅជាមួយស៊ូមេតខ្ញុំស៊ូមេតបងតិចទៅជាមួយគ្នាឡានជាមួយគ្នាដល់ខាងអ្នកទទួលភ្ញៀវគេឲ្យខ្ញុំនៅចាំកន្លែងហើយគេឲ្យស៊ូមេតហើយនៅបងទឹកតែមកកន្លែងទៀតថាអ៊ំកុំទៅណាណាចាំជួបអ៊ំខ្ញុំទាំងថាអ៊ំណាស៊ូមេតហើយនៅបងទឹកចេញទៅឃើញបងសុនសេនខ្ញុំផ្ងើមកពីនេះគាត់ថាឈប់គាត់ទៅនិយាយឈ្មោះអីឥឡូវឲ្យគាត់ប្រាប់ឲ្យខ្ញុំប្រែឈ្មោះហើយគេថាឈ្មោះពិនមកពេលហ្នឹងឯងគេខ្ញុំប្រែពីឈ្មោះដូចតែគេឈ្មោះពិនសំឡូតគេនៅស្គាល់ដូចនេះ ដល់ប្រែឈ្មោះពិនទៅសកចិនគេថាខ្ញុំទៅជួបគាត់ពីថ្ងៃ26 ខែមិថុនាដល់ខែ9បានខ្ញុំចេញដំណើរទៅសកចិនទៅពង្រៀនអសកខ្មែរឲ្យនិស្សិតចិនដល់ខែកក្កដាមកបងបរិយ៨៨បានខ្ញុំត្រឡប់មកវិញខ្ញុំក៏នៅធ្វើការជាអ្នកសរសេរសិភុសិក្សាក្រុមការគ្រប់គ្រងរបស់អ្នកបងយុនយ៉ាតប្រព័ន្ធសំសេរនឹងតរទៀតរហូតមក ដល់ក្រោយនេះបានគេចាត់តាំងឲ្យខ្ញុំមកធ្វើសេដ្ឋកិច្ចនៅផ្គំនេះថ្ងៃ17ខ្ញុំបានដឹងគេវាយក្តាប់ថ្មវាយអីនៅទៅដាច់ខ្សែខ្ញុំជាមួយប៉ដឹកនាំបានខ្ញុំចូលធ្វើគ្រូជាមួយនឹងគេនៅធ្វើគ្រូយ៉ាងរហូតទៅដល់ក្រោយមកមានសមាហរណកម្មលោកគ្រូអៀងសេរីនឹងក៏នាំ ចោះចូលមកមុនគេមុនឯងដល់ក្រោយមកស៊ូមេតក៏ចោះចូលមកដែរកូនខ្ញុំរត់តរមកដែរមិញវាបងខ្ញុំរត់មកយកខ្ញុំទៅនៅជាមួយវិញនៅពេលហ្នឹងឯងដែលមានមុតក្រុមការគ្រប់គ្រងបទធម្មកជំនិះប្រជាជនទៅម្ដងទៀតទៅនៅជំរំពេលហ្នឹងឯងដែលខ្ញុំទៅធ្វើការឲ្យអង្គការ ជនភៀសខ្លួនរបស់អាមេរិកាំងឈ្មោះគណៈកម្មាធិការអាមេរិកាំងខាងជនភៀសខ្លួន ARC ហើយដល់ខែណានេះខ្ញុំធ្វើមុខមេតភូមិនិវត្តន៍ត្រឡប់មកជុលស្រុកខ្មែរវិញបានមកជួបពួកនិតធិយើពួកនិចដន្លប់អីហ្នឹងហើយក៏រដ្ឋាភិបាលហៅខ្ញុំយកមក នៅអាយកាយុធានៅថ្ងៃតាមពិតខ្ញុំមកដល់អាយកាយុធានៅថ្ងៃ 8 ខែឧសភា 1999 មិនជីគេចោះដាក់ថ្ងៃ 10 ហើយក៏ខ្ញុំរាយការណ៍ជូនចៅក្រុមស៊ើបអង្កេតរបស់អាយកាយុធាត្រង់ទាំងអស់សពរឿងសពរ៉ាវតាំងពីពេលនោះរហូតមកដល់ពេលនេះ ឥឡូវនេះដល់ម៉ោងត្រូវសម្រាប់ហើយជំទាវអង្គជំរះប្រកាសដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះប្រកាសផ្អាកត្រឹមនេះហើយអង្គជំរះលើកទៅបន្តធ្វើនៅថ្ងៃទី 31 ខែសីហាឆ្នាំ 2009 ចាប់ពីម៉ោង 9 ព្រឹកគឺថ្ងៃច័ន្ទសប្តាហ៍ក្រោយ ហើយនៅថ្ងៃច័ន្ទគឺអង្គជំរះនឹងចាប់ផ្ដើមស្ដាប់នៅសក្ខីកម្មរបស់អ្នកជំនាញចំនួន 2 រូបតាមកាលវិភាគគឺធ្វើមួយថ្ងៃកន្លះហើយនេះភាគីនឹង
Oui, Monsieur le Président, pour deux choses avant que vous ne suspendiez. La première, nous informons la Chambre que la Défense renonce à l'audition du témoin D14. Donc, il est bon que la Chambre le sache dès maintenant. Donc D14 ne viendra pas. ចំពោះបញ្ហានេះសាស្ត្រសេដីដបួននឹងមកចូលនៅក្នុងតុលាការរបស់យើងទេដល់សេដីការនោះអាចមិនមានទេឧស្សាហ៍វិទ្យាគឺ possible du calendrier envisagé par la chambre la suite ពីកន្លែងគួរតែទទួលដំណឹងអំពីការវិភាគដែលអង្គជំនុំជម្រះបានកំណត់ជាពិសេសចំពោះបញ្ហានៃការសេចក្តីថ្លៃនោះនៃការធ្វើសេចក្តីថ្លៃនោះជួរមកអរមិញមីនេះអង្គជំរះបានជម្រាបហើយដោយសារបញ្ហាមានការប្រែប្រួលនៅក្នុងការរងចាំការសម្រេចអំពីសិទ្ធក្នុងការចូលរួមសួរសាក់សួរនេះអញ្ចឹងអង្គជំរះមិនអត់ទាន់អាចកត់នីបានទេហើយអង្គជំរះនឹងកត់នីពេលវេលាសំត្របសម្រាប់ប្រកាសជូនដល់ភាគីនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍ក្រោយអំពីពេលវេលាប៉ុន្មានដែលត្រូវផ្ដល់ជូនទៅភាគីនៅក្នុងការ សួរសំណួរដល់សាក់សីហើយព្រមទាំងអ្នកជំនាញនោះព្រោះដោយសារមានហេតុផលពីរទីមួយគឺសាក់សីនិងអ្នកជំនាញណាដែលភាគីមេធាវីតំណាងដើមរដ្ឋនេះមិនអនុញ្ញាតឲ្យសួរហើយយើងត្រូវកត់នីពេលវេលាសមាមាត្រស្មើភាពគ្នារវាងខាងតំណាងសហប្រជាជាតិនិងមេធាវីការពារក្តីហើយចំណែកឯអ្នកជំនាញ មួយចំនួនទៀតដែលអនុញ្ញាតឲ្យមានការចូលរួមសាក់សួរដោយដើមរដ្ឋរដ្ឋវិនិច្ឆ័យផងនោះអញ្ចឹងការបែងចែកពេលវេលាវាអាចខុសពីការបែងចែកពេលវេលាអំបញ្ញមិញនេះហើយដោយសារមានការប្រែប្រួលដូច្នេះអង្គជំរះបានជម្រាបហើយថានៅព្រឹកថ្ងៃច័ន្ទអង្គជំរះនឹងជម្រាបជូនអំពីពេលវេលាក្នុងការកំណត់ជូនទៅភាគីក្នុងការសាក់សួរដល់សាក់សីនិងអ្នកជំនាញដែលនឹងយើងគ្រោងធ្វើបន្តទៀត ច្បាស់ទេមិនច្បាស់ទេលោកសួរសូការវុឌ្ឍបានច្បាស់ណាតែតឡាកាអាចមានបញ្ហាខាងបកប្រែភាសា Monsieur le Président, je crois que mon confrère, Maître Roux, vous demandait en fait et nous voulions nous associer à sa demande. C'est la raison pour laquelle je me lève. Vous demandez en fait si, en plus, nous comprenons que vous allez venir très rapidement avec une indication sur le temps. Pour chaque partie, mais je crois que ce que Maître Roux vous demandait également, si c'est possible, parce que plusieurs d'entre nous devront s'absenter du pays à partir de septembre et auront d'autres obligations ailleurs. Et ça nous aiderait, je sais que vous travaillez dessus, mais ça nous aiderait vraiment considérablement s'il pouvait nous être indiqué le plus rapidement possible. Quand en octobre, nous sommes censés revenir, je crois que c'était le sens de la demande de Maître Roux. Et je me lève parce que de toutes les façons, nous nous associons aussi fortement que possible à sa demande. Merci. Monsieur le Président, je crois que mon confrère Maître Roux vous demandait en fait si, en plus, nous comprenons que vous allez venir très rapidement avec une
ជំនុំជម្រះដូចជាប្រឹងប្រែងប្រមាណថ្ងៃនេះដោយសារមូលហេតុចាំបាច់អស់នេះហើយទើបកំណត់ក្នុងការផ្អាកដំណើរការសម្រាប់ការដើម្បីទៅជែកវិភាក្សា 2 Une question de clarification concernant l'audience de lundi et de mardi. Vous avez parlé effectivement d'entendre deux témoins experts. Je voudrais savoir s'ils seront entendus conjointement ou successivement et aussi combien de temps sera alloué à chacune des parties pour leur poser des questions. Je vous remercie. កិច្ចការនេះក៏អង្គជំរះបានពិភាក្សាគ្នាជាច្រើនហើយដែរប៉ុន្តែអង្គជំរះក៏បានទទួលព័ត៌មានប្រកាសថាតើត្រូវធ្វើដីឡែកឬក៏ធ្វើជាមួយគ្នានោះទីវាអាស្រ័យទៅលើអ្នកជំនាញតែគាត់នឹងអញ្ជើញមកធ្វើដីថ្លៃនោះថាតើគាត់សម្រេចជ្រើសរើសបែបមួយណាដើម្បីយើងសម្រេចនឹងយល់ស្របតាមគាត់ព្រោះដីហេតុថាផលដែលអាចចេញមកជាមតិ ឯកភាពគ្នាប្រសិនបើឲ្យគាត់ធ្វើលទ្ធភាពផ្សេងពីគ្នាទី1វាអាចលទ្ធផលក្នុងខុសគ្នាបញ្ហាទី2ប្រសិនបើឲ្យគាត់ធ្វើមកដូចគ្នាមានន័យថាវាជាលទ្ធផលតែមួយបានតែជារឿងជាប់ដែលអញ្ចឹងគឺយើងទុកលទ្ធភាពនេះនឹងទទួលព័ត៌មានពីអ្នកជំនាញដើម្បីកំណត់អំពីថាລະបៀបដែលគាត់សុំធ្វើទៅដីថ្លៃបង្ហាញអំពីបញ្ហាទាំងអស់នេះតើគាត់គួរទៅធ្វើគាត់សុំឬក៏គាត់ចង់ធ្វើតាមរបៀបណាយើងនឹងព្យាយាមក្នុងការសម្របស
ban chấm nay ai pi vi lý ông chấm đây nâng đo chuyên đầm năng đo phía ký nơi thằng ngày sẽ ai tam email đầm bay ở phía ký miền là tập hiệp nông ca thà tớ riệp chòm thầm nua bẹp ná đã hai bà man đầm bay xong trop rồi nâng pi vi lý đầm bay số đo nẹ chấm niềng chẳng pi rụng nô hay bánh hạp tuyên chết để chia có miền bánh hạp đã để xa thầm mấy để chia bà đào thầm mấy này cứ dương mà tìm rồi hay nửa bì lý đôi chia thầm mẹp đào mà đang rộp đi cái lòng mốc thép tạp đào bì tầm nào cá lẹ bằng sức nông cá mình mọc thầy chẳng áp bì lý đại dương kẹt ở nìa bà mà nó cứ viên miền cá bài bà rùl khó ở vây đại dương bằng cừu hay ở mạnh mạnh này chạy tạp đáy cứ khang mê tử bì cá phía cái đấy thập tạp đào bì màu này có bạn đọ bỏ bằng nông cá sẽ đập nơi xã xây được bỏ lúc cầm luôn mười rúp cứ đi đọc buồn này chẳng chẳng biết thưa ai ca bị phiền những cái miếng cà phê pru chẳng tí cứ phần mềm này cứ dừng nâng chú nằm nâng nơi ngày xây hay dừng nâng phần prang thưa ca ai mình trai chấp bắp bọn chúng ta là tập bốn thưa ca và trai chạy tới năm bay ai dưa làm pi cùng đất nâng ca là biết nông ca bằng hàng là bỏ đại chấm nề nước thà ta thưa giang mai thưa đại lại việc nước được ca thưa rùm nề hay bởi thằng rùm nề bây giờ cứ dừng ai phải chi khay chiêng ở đây để dừng bàn cầm tụng phù
ពួកគាត់បានផ្ដល់ព័ត៌មានមួយចំនួនហើយពីរបៀបធ្វើប៉ុន្តែវានៅចន្លោះມັນពេញលិញទៅឆ្លើយតបទៅនឹងសំណួររបស់លោកបានទេប៉ុន្តែយ៉ាងណាក៏តឡាការនឹងព្យាយាមដើម្បីដោះស្រាយបញ្ហានេះឲ្យបានជ្រះថ្លាស់នឹងឲ្យបានត្រឹមត្រូវដែរ អនុរដ្ឋមន្ត្រីឃុំឃាំងនាំជនជាប់ចោតទៅកាន់មន្ត្រីឃុំឃាំងវិញហើយឲ្យនាំជនជាប់ចោតមកកាន់សាលាសមាការនៅព្រឹកថ្ងៃច័ន្ទសប្តាហ៍ក្រោយឲ្យបានមុនម៉ោង 9:00 កំណត់